្មានអ្នកណាចង់ស្រឡាញ់គ្នាហើយបែកគ្នាវិញនោះទេតែពេលខ្លះមកពីការមិនយល់ចិត្តគ្នាការខ្វះខាតក្នុងការចងចិត្តគាត់ក៏ថាបានខាងក្រោមនេះជាវិធីសាស្ត្រមួយចំនួនដែលអាចជួយឲ្យអ្នកចងបេះដូងមនុស្សប្រុសបានដូចងាយនាំមកជូនដោយផលិតផលថែរក្សាស្បែកបៃអូអ៊ុយការពារសង្វារពេលមានផ្ទៃពោះកាត់បន្ថយសង្វារគ្រប់ប្រភេទកាត់បន្ថយស្នាមរសាមុននិងស្នាមផ្សេងផ្សេងទៀតទី1បង្ហាញក្តីស្រឡាញ់ដែលផ្ដោតសំខាន់លើគាត់មិនមែនមានតែមនុស្សស្រីដែលចង់បានការស្រឡាញ់ការផ្ដោតអារម្មណ៍ពីមនុស្សប្រុសការពិតគាត់ក៏ដូចគ្នាគាត់ចង់ឲ្យអ្នកបង្ហាញពីការស្រឡាញ់ដែលអ្នកមានចំពោះគាត់នៅពេលនៅជាមួយគាត់ផ្ដោតសំខាន់លើគាត់មិនមែនអ្វីផ្សេងឡើយដូច្នោះហើយគ្មានអ្វីត្រូវខ្លាចក្នុងការបង្ហាញក្តីស្រឡាញ់ទៅកាន់គាត់នោះទេទី2ថែរក្សាខ្លួនឯងទោះមានដៃគូឬគ្មានក៏ដោយអ្នកត្រូវចេះថែរក្សាខ្លួនឯងឲ្យបានល្អជាពិសេសរូបសម្រស់តែម្ដងកុំគិតថាខ្លួនឯងមានដៃគូហើយលែងខ្វល់ខ្វាយពីខ្លួនឯងនោះព្រោះបើអ្នកបោះបង់ខ្លួនឯងចោលថ្ងៃណាមួយគាត់ក៏អាចបោះបង់ចោលអ្នកដូចគ្នាឯទី3លើកទឹកចិត្តថ្ងៃដែលគាត់ទន់ខ្សោយបំផុតការលើកទឹកចិត្តគឺសំខាន់ណាស់សម្រាប់មនុស្សដែលកំពុងជួបបញ្ហាដូច្នេះអ្នកត្រូវចេះលើកទឹកចិត្តផ្ដល់ភាពកក់ក្ដៅនិងស្នាមញញឹមដែលជាកម្លាំងចិត្តមួយដល់គាត់ពេលនោះហើយភាពស្និទ្ធស្នាលក្តីស្រឡាញ់របស់អ្នកនឹងជ្រាបដល់បេះដូងគាត់ដោយមិនដឹងខ្លួនទី4ផ្ដល់ពេលវេលាផ្ទាល់ខ្លួនដល់គាត់កុំគិតថាគាត់ជាសង្សារអ្នកគាត់ត្រូវនៅជាមួយអ្នកគ្រប់ពេលហើយអ្នកមានសិទ្ធិបិទសេរីភាពគាត់នោះមនុស្សប្រុសត្រូវការណាស់សេរីភាពនិងពេលវេលាផ្ទាល់ខ្លួនដូច្នេះហើយអ្នកគួរតែយល់និងផ្ដល់ពេលឲ្យគាត់រីករាយតាមរបៀបគាត់ឲ្យបានច្រើនទី5កុំចូលចិត្តរករឿងលើកកកាយរឿងណែនាំឲ្យឆ្លោះគ្នាស្នេហាមិនអាចជៀសផុតពីការជួបបញ្ហាឡើយតែអ្នកគួរតែចេះទប់ចិត្តទប់អារម្មណ៍ខ្លះទៅល្អរឿងណាដែលឲ្យទៅផុតគួរតែឲ្យទៅកុំព្យាយាមរករឿងនិងលើកកកាយពីរឿងតូចឲ្យមកជារឿងធំអីព្រោះវាអាចប៉ះពាល់ដល់ស្នេហាអ្នកចំណុចចុងក្រោយគេគឺមានការ surprise គាត់ខ្លះនៅថ្ងៃពិសេសពិសេសមិនមែនមានតែនារីទេដែលចង់បានការ surprise ពីមនុស្សដែលខ្លួនឯងស្រឡាញ់មនុស្សប្រុសក៏បែបនឹងដែរការ surprise ក្នុងឱកាសពិសេសបែបនេះកាន់តែធ្វើឲ្យគាត់ស្រឡាញ់អ្នកនិងមានអារម្មណ៍ល្អជាមួយអ្នកកាន់តែខ្លាំងឡើងការពិតអ្វីដែលយើងចង់បានពីមនុស្សប្រុសគឺគាត់ក៏ចង់បានដូចគ្នាគ្រាន់តែគាត់មិនអាចងងក់ដូចយើងបានទេ